We can laugh, we can get high. Because we're gone, I feel alive. Anywhere, anyway, I will love you. We rule the world, just you and I. Just let me tell, we walk the line. But now nothing's gone wrong, I'll take a shot for you. Give me your thank you.
នៅណាមិញតោះឲ្យមកញ៉ាំកុំទៅចាំណានៅកំពុងខាត់ទៅលើយើង
ាលោកមេភូមិចាសូមអញ្ជើញមានប្រសាសន៍ទៅកាលណាទៅកាត់ហើយគុំគុំទៅកាត់តាអង្គមួយវត្តមួយនៅទីនោះសូមគោរពមកព្រមអបដារងត្រឹកទៅជាងពីគោរពសូមគោរពអរឡងលោកត្រង់គោប្រុសគោត្រីបានជួយនៅទីត្រង់ទីនេះតោះទៅរកបានហើយនេះសាលាបឋមសិក្សាព្រមទៅកាត់ពីខ្ញុំមួយផាត់ដំណើរឡើងមកដើមបំផ្លំមួយនៅក្នុងប្រវត្តិសាស្ត្របាទតកូនណាចំពោះពុកមួយហើយហើយសូមលោកគ្រូដាក់គ្រូតាអង្គដែលមកពីប្រទេសកឡាគួរដល់ស្គាល់ខ្ញុំតាមហើយគុកប្រាប់នៅក្នុងគ្រូត្រូវត្រប់ទៅមួយសូមថ្លែងនៅអំឡាអរគុណវាងស្រួលត្រូវបំផុតចំពោះប្រព័ន្ធរបស់ព្រមទាំងគ្មុកមួយដែលបានអង្គើនៅគុកប្រាប់ហុកជុំដែរដោយរកកថាបានជួបសំខាន់ហើយក្នុងនោះដែរខ្ញុំក៏មិនទៅដល់ព្រៃឆ្ងាយក៏ខ្ញុំគ្រប់ពុំទៅប្រពន្ធទៅប្រពន្ធរបស់មួយប្រុសមួយស្រីអត់ទាំងអស់ដែលមានវត្តមានជួយនៅក្នុងទូទៅនេះខ្ញុំឲ្យបានសម្រាប់ប្រកបនៅគុតកោ4ប្រការហើយវិញយ៉ាងណាសុខៈគណៈដើម្បីមួយរកឡើងសូមអរគុណស្លាយើងចាញ់បើតាមពីផ្លូវទៀតបងស្លាយើងចាញ់ណាតំដល់ជុំបាច់ចរាចរណ៍ទៅសកម្មភាពសប្បុរសជនតាមផ្សេងផ្សេងដែលមានរឿងមុខផ្សេងផ្សេងដើម្បីសម្រតដល់ពេលសម្រាប់ក្នុងពីយុទ្ធសាស្ត្រនេះនេះសូមស្វាគមន៍អរគុណសម្ដែងនៅតាមជីវៈដល់ពូជពូក្រុមបងអ្នកគ្រូហើយក្រុមបងអូនបងបងដែលកម្រិតរបស់ដើមដែលស្ញាក់តាមនេះថាដើមខ្ញុំមានអារម្មណ៍ថាហាក់បីដូចជាបញ្ញាអារម្មណ៍សម្រាប់បងប្អូនដែលគាត់ដែលធ្វើសាធារណជនក្នុងនេះថាដូចជាបង្កើតក្នុងដងថាជាបានទៅឪពុកម្ដាយក៏មិនដឹងទៅដើរការសិក្សារបស់ក្នុងចម្លែកប៉ុណ្ណាចិត្តបាក់ក្រុមចិត្តមកមានអារម្មណ៍គាត់ថាការសិក្សាគាត់មានតម្លៃចិត្តនេះជាសិក្សាតាមដងមួយសម្រាប់ឲ្យសពុះនេះជំរុញសង្គមថាមិនបែកក្នុងនេះនឹងមានអនាគតដូចបងប្អូនដែលមកពីស្រុកឆ្ងាយនៃតបយ៉ាងបញ្ញាសាស្ត្រនេះដែរបាទសម្រាប់ខ្ញុំជាយុទ្ធសាស្ត្រកម្មវិធីពេលវេលាវាដាក់ទៅខោទៅឲ្យខ្ញុំតែមកទៅម្ដងទៀតបាទហើយសូមថ្លែងអរគុណដល់សង្គមថាកម្មវិធីនេះនឹងមានទឹកទឹកក្រោយនេះសម្រាប់សាលារបស់ការដឹកត្រង់បាទសូមអរគុណច្រើនសូមថ្លែងអរគុណចំពោះប្រជាដ៏មានតម្លៃរបស់លោកគ្រូយុទ្ធសាស្ត្រចាខាងលោកខ្ញុំនៅវិញក៏មានខ្ញុំដែលបានបណ្ដានេះក៏មានសេចក្តីរំភើបរីករាយដែលបានបណ្ដាបងប្អូនហើយឃើញសាលាប្អូនមានសភាទ្រទ្រង់បច្ចុប្បន្នស្រាក់ទឹកភ្នែកចា៎អរគុណសាលាទាំងអស់គ្នាចា៎ព្រះបគុណថៃជីវងចា៎សូមជូនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហើយសួស្តីផងដែរដែលសារតែមានភាពជាជាតិប៉ុន្តែគាត់ថាដំបូងហើយគឺចង់ឲ្យយើងថាអភិបាលរងមានប្រសាទបន្តិចតាំងទៅដើម្បីថាយើងបានពន្យល់ចែកលែកនៅអ្វីដែលប្រកបបានផ្ដល់នៅចំណិតល្អល្អ
់ផ្ដល់បងប្អូនដូចមិនចឹងណាទៅជាថាសេរីជួយទៅត្រូវជួយទៅអញ្ចឹងអ្នកគ្រូក៏បានបង្រៀនប្រាប់ហើយហើយអញ្ចឹងបន្តមកទៀតក៏សូមឲ្យញោមអភិបាលត្រកដងអឺប្រកាសបន្តិចសូមជួយនឹងតំណាងយុវជនអញ្ចឹងសូមគោរពហើយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឧត្តមគតិដ៏ថ្លៃថ្លាក្នុងនាមយើងជាពលរដ្ឋខ្មែរក្នុងនាមយើងទាំងអស់គ្នាជាអ្នកជួយសង្គមឲ្យមានការរីកចម្រើនThank you.
បន្តិចទៅព្រៀងបានរៀបដើម្បីបកបរិយាកាសឲ្យយើងសบายរីករាយមកព្រៀងចាប់ខាងតាមការងារយើងតោមកជួបម្នាក់ទៅជួបម្នាក់ទៅអើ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 សុំជួយជំរុញមកជួយយើងអត់សុភ័យតោឲ្យមកខាងនេះមិញជួយជំរុញតោឲ្យមកខាងយើងបាទបាទមកជួយមកណាជួយខ្លួនឯងបាទចឹងមកចឹងទៅខ្លះទៅខ្លះនឹងមកហើយទៅខ្លះណារួមគ្នាដើម្បីសង្គមជាតិ